បាទសូមស្វាគមន៍លោកលោកស្រីជាថ្មីមកកាន់កម្មវិធីពលរដ្ឋមានអាស៊ានគ្នេយុគនេះបាទសម្រាប់ពលរដ្ឋជាបន្តទូសេខជនតែមើលកិច្ចប្រជុំបូកសរុបកងារគណៈប៉ខេតកំពង់ចាមកាលពីរសៀលបសិលមិននេះអាយ៉ាដំឧបនាយករដ្ឋមន្ត្រីយឹមជ័យលីបានផ្តល់អនុសាសន៍ចំនួន8ចំណុចដល់ថ្នាក់ដឹកនាំនិងសមាជិកគណៈប៉គ្រប់ថ្នាក់នៃខេតកំពង់ចាមដើម្បីរក្សាព្រៀបឆ្នះក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិការទី7 នាថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះក្នុងកិច្ចប្រជុំបូកសរុបការងារគណៈបកខាត់កំពង់ចាមដែលរៀបចំឡើងនៅទីស្ដីការគណៈបកប្រជាជនកម្ពុជាខេត្តកំពង់ចាមកាលពីរសៀលថ្ងៃទី26ខែមីនាឆ្នាំ2023 ឯកឧត្តមអបផ្នែកនាយករដ្ឋមន្ត្រីយឹមឆៃលីសមាជិកគណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណៈបរិជ្រិជនកម្ពុជានិងជាប្រធានក្រុមការងារថ្នាក់កណ្តាលចោះជួយខេត្តកំពង់ចាមបានផ្តល់អនុសាសន៍ណែនាំចំនួន8ចំណុចដល់ថ្នាក់ដឹកនាំនិងជាសមាជិកគណៈបកគ្រប់ថ្នាក់នៃខេត្តកំពង់ចាមដើម្បីត្រៀមលក្ខណៈនិងបន្តរក្សាប្រៀបឈ្នះនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ដែលប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះកិច្ចប្រជុំនេះធ្វើឡើងដើម្បីស្ដាប់របាយការណ៍បូ วัดแผ่นกาลูม ពួតទៅកាន់ការ <t> បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ដែលអានដោយឯកឧត្តមអ៊ុនចន្ទដាប្រធានគណៈបកខេតកំពង់ចាមឯកឧត្តមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីបញ្ជាក់ថាដើម្បីបន្តរិះសាប្រៀបធៀបនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ថ្នាក់ដឹកនាំបកទាំងអស់នៃខេត្តកំពង់ចាមត្រូវទី1ថារដ្ឋសាស្ត្រសាមគ្គីភាពនិងឯកភាពផ្ទៃក្នុងរបស់បកទី2ត្រូវរួមសមាជិកបករបស់យើងគ្រប់គ្រប់គ្នាទៅបោះឆ្នោតជួនគណៈបកប្រជាជនកម្ពុជាក្រោមពីស្លាកសមាជិកបកមន្យជាសំលេងគមត្រ បាក់មួយសញ្ញត្តិទី3ព្យាយាមបង្កើនការពិរកាសสนិតស្នាលជាមួយប្រជាជនដើម្បីឲ្យពួកគាត់បកជំហរចិត្តនិងវិភាសាជាមួយមន្ត្រីយើងដើម្បីរួមគ្នាដោះស្រាយបញ្ហានិងសភាពការដែលបានកើតឡើងនៅក្នុងសហគមន៍បានលឿននិងធ្វើឲ្យប្រជាជនជឿទុកចិត្តនិងបោះឆ្នោតជូនបករបស់យើងទី4កតាឋានៈដឹកនាំជាចំណុចសំខាន់ដែលតម្រូវឲ្យយើងទាំងអស់គ្នាដែលជាឋានៈដឹកនាំគណៈបក គរុបកម្រិតក៏ដូចជាក្រុមការងារមូលដ្ឋានខេត្តកំពង់ចាមត្រូវខិតខំលើកកម្ពស់ក្រុមសិលធរគោរពស្រឡាញ់ប្រជាជននិងបន្តអនុវត្តវប្បធម៌ចែកក្រុមលេខសក្តិសិទ្ធិសុកជូនដល់ប្រជាជនទី5សូមអោយសមាជិកគណៈបកទាំងអស់ពង្រឹងការងារផ្សព្វផ្សាយគោលនយោបាយអេរិករដ្ឋាភិបាលនិងគោលនយោបាយគណៈបកអោយបានទូលំទូលាយទី6សូមអោយថ្នាក់ដឹកនាំគណៈបកបន្តផ្សព្វផ្សាយកតាជោគជ័យទាំង5 នីការអភិវឌ្ឍនៅកម្ពុជានាពេលបច្ចុប្បន្នតដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជារួមមានសុខសន្តិភាពសន្តិសុខស្នាប់ធ្នាប់សង្គមនិងស្ថិភាពនយោបាយកតាភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពាននៅទូទាំងប្រទេសភាពរីចម្រើននៃមុខរបាយធ្វើដំណើរកាន់តែចរើនឡើងទាំងនៅតាមជនបទនិងដំបទីប្រជាជនកម្មការប្រចាំនោរបស់ប្រជាជនម្នាក់ៗមានការកាន់ឡើងជាលំដាប់ជាពិសេសការផ្ទៃអ្នកមានចំនួនទាបទៅជាអ្នកមានចំនួនកើន មានជីវភាពកណ្ដាលភាពសមរបស់សហគមន៍នៃការឆ្លងជំងឺ Covid-19 គឺការចង្អុលពីការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលលើការចាត់វិសងការពីជំងឺ Covid-19 ទី7ណែនាំប្រជាជនបន្តរួមគ្នាការពារសុខសន្តិភាពប្រជាជាតិអ្នកបង្កើតបដិវត្តពណ៌ តាមមានបំបំបំផ្លាញសកសន្តិភាពនិងត្រូវបន្តគមត្រគោលនយោបាយយុទ្ធសាស្ត្ររបស់កណបប្រជាជនកម្ពុជានិងអនុវត្តនៅអភិក្រមទាំង5និងទី8ចូលរួមទប់ស្កាត់ក្របល្បិចកលរបស់ក្រុមប្រឆាំងក្រៅច្បាប់ទាំងក្នុងនិងក្រៅប្រទេសដែលបំផ្ល័យការបិទនៅកម្ពុជាជាពិសេសថ្មីថ្មីនេះពួកអកតេទាំងនេះបានធ្វើការអំពើពលនិយ បញ្ហាអរិយរេងស្ទះដំណើរការការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាជាចង្វក្រោយអាយឧត្តមបពាណិយុរដ្ឋមន្ត្រីបានផ្ដំភាញឲ្យថ្នាក់ដឹកនាំគណៈបកគ្រប់ថ្នាក់នៅក្នុងខេត្តខិតខំអនុវត្តតាមអនុសាសខាងលើនិងរៀបចំផែនការយុទ្ធនាការឲ្យមានប្រសិទ្ធភាពដើម្បីដណ្ដាមយកចិត្តជំនះជូនគណៈបក